រំរើសតែទ្រង់មានច្រើនទ្រង់មាន2 3ទ្រង់អញ្ចឹងចូលក្នុងទ្រង់ខាងហ្នឹងទៅហើយរើសពងទាចង់បង្ហាញពីសកម្មភាពជាក់ស្ដែងកុំឲ្យបងប្អូនថាទានាំចូលពីគេសោះចេះថាក៏ពិតចិញ្ចឹមទាខ្លួនឯងប្រុងថាលក់បោះដុំឬក៏លក់ចូលស្តង់ទេបងប្អូនប៉ុន្តែអឺនៅស្តង់ហ្នឹងវាតម្លៃវាអត់ល្អបងប្អូនគេឲ្យតម្លៃទាបពេកដោយសារភាគច្រើនគេថាតម្លៃទាបដោយសារតែពងទាវៀតណាមនាំចូលមកច្រើនហើយពងទាវៀតណាមធូរថ្លៃហើយចង់បញ្ជាក់ដល់បងប្អូនថាហេតុអីបានពងទាវៀតណាមគេលក់ធូរថ្លៃជាងពងទាខ្មែរយើង មានហេតុផលពីរធំធំដែលខ្ញុំចង់ជម្រាបដល់បងប្អូនអ្នកទទួលទានពងទាសាច់មាន់សាច់ទាប៉ុន្តែខ្ញុំផ្ដោតពីរធំធំហ្នឹងតែពងទាទេ។